Yes, ពួកយើងខ្ញុំនេះបានកូនប្រុសហើយនិងប្រពន្ធមានកូនប្រុសហើយនិងប្រពន្ធមិនគួរណាទៅទៀមទាអ្វីហួសហេតុពេកទេសិស្សច្បងកាន់ថាមេផ្ទះរបស់ទីធឺប្រាប់ឆ្លបប្រាប់យើងខ្ញុំនេះហើយថាយើងខ្ញុំនេះគ្មានផ្ទះសម្បែងធំស្កិនស្កាយគ្មានឡានថ្មីទំនើបលេខសេះ507ឆ្កែអត់ព្រោះឆ្កែខ្វើមព្រោះឆ្កែឈឺព្រោះតែទ្រព្យសម្បត្តិអត់មានចំណេះវិនិច្ឆ័យចំណេះដឹងអត់មានឆ្កែអត់ព្រោះឆ្កែឈឺព្រោះហើយឆ្កែអត់ព្រោះអត់គិតតាមអត់ឆ្កែឆែឈឺព្រោះឆ្កែឆ្កែអត់ព្រោះឆ្កែឆ្កែឈឺព្រោះឆ្កែឆ្កែអត់ព្រោះតែចំណេះវិនិច្ឆ័យអត់មានប្រសម្បត្តិអត់មានឆ្កែឆ្កែឈឺព្រោះឆ្កែអត់ព្រោះឆ្កែខ្វើមព្រោះ